เรื่องสยสกะภิกขุพระบรมศาสดาตรงปรบในสยสกะภิกขุได้จีสัทธิวิหารกรบพระเหล่าลุตยีพระสยสกะนี้เปได้เรียกการลางหายกบันตรกព្រះលោលុតិយីព្រះលោលុតិយីបានប្រាប់ឲ្យលោករងប់រេកៈនោះដោយហេតុមិនត្រឹមត្រូវព្រះសាយសកៈក៏បានធ្វើតាមព្រះបរមសាស្តាទ្រង់ជ្រាបហើយទ្រង់បានតេះដៀជាច្រើនហើយទ្រង់ត្រាស់ឲ្យប្រជុំសង្ឃទ្រង់បញ្ញត្តិសិក្ខាបទហាមមិនឲ្យភិក្ខុប្រព្រឹត្តយ៉ាងនេះតទៅទៀតហើយទ្រង់ត្រាស់នៅព្រះគាថានេះថាបាបញ្ជេពុរិសោកយិរាអ្នកណងកយិរាពុណពុណងអ្នកតមហិឆន្ទាំងកយិរាថាទុក្ខោបាបសៈអុជ្ជយោបាបុគ្គលធ្វើអំពើអាក្រក់កុំធ្វើអំពើអាក្រក់នោះរឿយរឿយឡើយកុំកប់បីធ្វើសេចក្តីពេញចិត្តក្នុងអំពើអាក្រក់នោះព្រោះថាការសន្សំបាបតែនាំសេចក្តីទុក្ខមកឲ្យនាំមកជូនដោយធម្មទានវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យសូមអនុមោទនា